ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបន្តជួបជាមួយឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបនិងឯកអគ្គរដ្ឋទូតប្រទេសជប៉ុនប្រចាំនៅកម្ពុជានៅថ្ងៃទី13ខែវិច្ឆិកានេះក្រោយតុលាការរបស់ក្រុមភ្នំពេញបន្ទូបន្ថយលក្ខខណ្ឌខ្លះដល់លោកកឹមសុខាដំណើររដ្ឋាភិបាលប្រទេសធំៗទាំងនេះសុទ្ធតែបង្ហាញការខ្វាយខ្វល់អំពីសោកតក់និងសេរីភាពរបស់លោកកឹមសុខាប្រធានបកប្រឆាំងរូបនេះនឹងថែមទាំងស្នើម្ដងហើយម្ដង
លោកបន្តថាការអបអសាទរនិងការគាំទ្រទាំងនេះក៏ជានិមិត្តសញ្ញាមើលឃើញច្បាស់នៃការទៀមទាឲ្យលើកលែងការចាត់ប្រកាន់ទាំងអស់ឬមេបកប្រឆាំងនិងឲ្យអនុវត្តលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សបញ្ចប់ការប្រើប្រាស់អំណាចហួសព្រំដែនកំណត់គោរពតាមគោលការណ៍នីតិរដ្ឋដូចមានចែងក្នុងរដ្ឋធម្មនុញ្ញលោកបន្តថាប្រសិនបើប្រទេសសេរីធំៗទាំងនេះបន្តអនុវត្តការទូតឲ្យស៊ីសង្វាក់និងព្រមព្រំគ្នា ប្រហែលជារដ្ឋាភិបាលខ្មែរនឹងពិបាកខ្លាំងក្នុងការទប់ទល់រហូតមកដល់ពេលនេះឯកអគ្គរដ្ឋទូតបរទេសចំនួន6ហើយដែលបានចូលជួបលោកកឹមសុខារួមមានឯកអគ្គរដ្ឋទូតបារាំងសហរដ្ឋអាមេរិកអាល្លឺម៉ង់អូស្ត្រាលីសហភាពអឺរ៉ុបនិងឯកអគ្គរដ្ឋទូតជប៉ុនតំណាងរដ្ឋាភិបាលនៃប្រទេសសេរីធំៗទាំងនេះនៅតែជំរុញដល់រដ្ឋាភិបាលកម្ពុជាឲ្យស្ដារលទ្ធិប្រជាធិបតេយ្យ ការគោរពសិទ្ធិមនុស្សឡើងវិញតាមរយៈការទម្លាក់ចោលរបបចោតប្រកាន់មកលើលោកកឹមសុខានិងដោះលែងជនទាំងឡាយណាដែលត្រូវបានឃុំខ្លួនតាមដំណឹងចិត្តក្នុងនោះរួមមានអ្នកសារព័ត៌មានសកម្មជនសង្គមស៊ីវិលព្រមទាំងអ្នកគាំទ្រនិងសមាជិកគណៈបកប្រឆាំងផងដែរប្រទេសសេរីធំៗទាំងនោះសង្កត់ធ្ងន់ថាមានតែធ្វើតាមអនុសាសន៍របស់ពួកគេនេះទេទើបមានប្រយោជន៍សម្រាប់កម្ពុជាទាំងវិស័យអភិបាលកិច្ចនិងសេដ្ឋកិច្ច ប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានិងបន្តជួបជាមួយឯកអគ្គរដ្ឋទូតប្រទេសអង់គ្លេសអ្នកស្រីធីណារ៉េតហ្សូទៀតនៅថ្ងៃទី14ខែវិច្ឆិកាខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន